នៅក្នុងនោះនៅពេលដែលយើងធ្វើទីផ្សារនៅលើ Facebook យើងត្រូវការជំនាញតំណួយគឺ copywriting យើងត្រូវចាប់ផ្ដើមនៅការសរសេរនៅមេតិការផ្សេងៗដើម្បីធ្វើការផ្សព្វផ្សាយនៅលើមហាជនដើម្បីទាញមនុស្សទាំងអស់នោះឲ្យចូលទៅកាន់កន្លែងណាមួយដែលអាចឲ្យយើងតាក់ទងឆាតឆ្លើយឆ្លងជាមួយគ្នាបាន Copywriting នេះគឺវាខុសពី copywriting នៅក្នុងមេរៀនផ្សេងៗនៅក្នុងមេរៀនពូបរទេស copywriting វាច្រើនគេផ្ដោតឲ្យគេប្រើប្រាស់វិញនៅលើការរសេរ cell page ឬក៏ជាការសរសេរនៅផលិតជាគេហៅថា video cell ឬក៏ប្លាទីមីតិកាផ្សេងៗដើម្បីជំរុញឲ្យមានការលក់ការឡាយនៅប្រទេសយើងយើងអនុញ្ញាតក្នុងការប្រើ landing page ទេការប្រើ landing page វាអាចជួយបានផលសម្រាប់អាជីវកម្មជាពិសេសសហគ្រិនតូចធំនៅក្នុងប្រទេសយើងទេយ៉ាងហោចណាស់ជា copywriting របស់យើងវាមានអ្នកដែលបានមើលមាន copywriting គឺវាមានតម្រងមួយផ្សេងដល់យើងព្យាយាមប្រមូលព័ត៌មានបង្កើតជាព័ត៌មានមួយសំណុំដែលហៅថា copywriting brief ហើយយើងយកព័ត៌មានទាំងអស់នោះទៅផលិតជាមេតិកាផ្សេងៗដើម្បីធ្វើការផ្សព្វផ្សាយវិញអញ្ចឹង copywriting បងប្អូនដែលបានរៀនអ្នក copywriting នេះប្រកាសជិយល់បានច្រើនហើយដែលសា copywriting ដែលយើងធ្វើពេលខ្លះយើងប្រកាសជិធ្លាប់ជួបនៅពេលដែលអ្នកដែលធ្វើមានតិកានៅលើមនိုင်းសង្គមស្បាជិធ្លាប់ជួបនៅស្ថានភាពមួយនៅពេលដែលយើងចាប់ដើមអូខេធ្វើព្រលៀ admin copywriting brief admin អីទេយើងចង់ design poster មួយគឺយើងចាប់ដើមអង្គុយគិតហើយខ្ញុំផ្ដាល់ពេលខ្លះខ្ញុំចំណាយពេលសឹមតា2 3ម៉ោងអង្គុយនៅមុខកុំព្យូទ័រនឹងដោចោះដោឡាងកែអសអចោះកែអសឡាង រងគ្រាយមកគឺអត់បានជាលទ្ធផលអីទេយើងខាតពេលវេលាច្រើនដោយសារតែយើងអត់មានព័ត៌មានគ្រប់គ្រាន់ដើម្បីយកវាទៅធ្វើជាផូស្ទ័រហើយយើងអត់ដឹងតើពីតែយើងដាក់ម្ដងម្ដងហ្នឹងវាត្រូវឬក៏ខុសទេអញ្ចឹង copywriting វាជាជំនាញមួយដែលយើងជំនាញក្នុងការប្រម៉ូព័ត៌មានតម្រូវជាមួយនឹងប្រតិផលតម្រូវជាមួយនឹងសេវាកម្មរបស់យើងហើយយកវាទៅបង្កើតជា copywriting brief មួយយកព័ត៌មានទាំងអស់នោះទៅផលិតជា content ផ្សេងផ្សេងដូចជាធ្វើជាផូស្ទ័រធ្វើជា album ធ្វើជា video ឬក៏ធ្វើជា FAQ ដើម្បីឆ្លើយឆ្លងនៅក្នុង Messenger ជាដើម នៅលើ Facebook នឹងទិសដៅយើងត្រូវការចំណ يين ក្នុងការផលិតដែរគឺយើងត្រូវការកម្មវិធីមួយចំនួនគឺสมទៅមិន Photoshop នេះគឺ Photo shooting យើងត្រូវការចំណ يين ក្នុងការថតរូបយើងត្រូវការចំណ يين រឹងដូចជា Graphic design ហើយយើងក៏ត្រូវការចំណ يين រឹងដូចជា Facebook advertising ផងដែរយើងមានចំណ يين ទាំងអស់ហ្នឹងទៅវាអាចធ្វើទីផ្សារនៅលើ Facebook ហើយទីងទៅបានក្រៅពី Facebook នៅក្នុងយើងក៏គេប្រើ TikTok ផងដែរនៅលើ TikTok យើងត្រូវការចំណ يين តុនមួយចំនួនដូចជា